ចាសទូរទស្សន៍ឯកជនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព័ត៌មានតាក់ទងទៅនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជារបស់យើងវិញម្ដង បាយងតាមការលើកឡើងរបស់លោកអុករ៉ាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានឲ្យដឹងថាខេត្តចំនួន6របស់ប្រទេសកម្ពុជាបានទទួលជំនួយឥតសំណងពីរដ្ឋាភិបាលចិននៅក្នុងការកសាងផ្លូវលំនៅទីជនបទដែលមានប្រវែងសរុបជាង119គីឡូម៉ែត្រហើយគ្រោងនឹងក្រាលកៅស៊ូពីរជាន់ប្រភេទ DBST នេះបាយងតាមការលើកឡើងរបស់លោកអុករ៉ាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទ ដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី14ខែមករាឆ្នាំ2021លោកបណ្ឌិតសភាចៅអុករ៉ាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទអមដំណើរដោយរដ្ឋលេខាធិការប្រចាំការព្រមទាំងថ្នាក់ដឹកនាំក្រសួងលោកឈួរច័ន្ទឌឿនអភិបាលខេត្តកំពង់ឆ្នាំងនិងមន្ត្រីជំនាញនៅថ្ងៃទី14ខែមករាឆ្នាំ2021បានចុះពិនិត្យការដ្ឋានស្ថាបនាផ្លូវក្រាលកៅស៊ូពីរជាន់ប្រភេទ DBST ចំនួន2ខ្សែប្រវែងសរុប15គីឡូម៉ែត្រនិង187ម៉ែត្រក្នុងក្របខណ្ឌគម្រោងកែលម្អផ្លូវជនបទជំហានទី2ក្រមហិរញ្ញប្បទានឥតសំណងពីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនខ្សែទី1មានប្រវែង4គីឡូម៉ែត្រនិង150ម៉ែត្រ តបភ្ជាប់ពីផ្លូវជាតិលេខ50ត្រង់ចំណុចភូមិប្រចាក់ទៅភូមិប្រៃមូលភូមិតាឡូខុំប្រៃមូលស្រុកករលាភីនិងខ្សែទី2ប្រវែង11គីឡូម៉ែត្រនិង38ម៉ែត្រតបភ្ជាប់ពីផ្លូវលេខ153ត្រង់ចំណុចភូមិសាលាលេខ5ទៅផ្លូវលេខ108ទៅដល់ភូមិតាជេសឃុំតាជេសស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងជាលទ្ធផលផ្លូវទាំងពីរខ្សែនេះសម្រាប់បានប្រមាណ48%ហើយក្រុងនឹងក្រៅកៅស៊ូស្រទាប់ទី1នៅខែសីហានិងបញ្ចប់ 100%ដែលដើមឆ្នាំ2021ថ្លែងក្នុងឱកាសចុះពិនិត្យការដ្ឋានស្ថាបនាផ្លូវទាំងពីរខ្សែនេះលោកបណ្ឌិតសភាចៅអុករ៉ាបុនបានបញ្ជាក់ថាគម្រោងកែលម្អផ្លូវជនបទជំហានទី2ក្រមហិរញ្ញប្បទានឥតសំណងពីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនជាគម្រោងរបស់រាជរដ្ឋាភិបាលកម្ពុជាគ្រប់គ្រងដោយក្រសួងអភិវឌ្ឍជនបទមានរយៈពេល30ខែចាប់ពីថ្ងៃទី1ខែធ្នូឆ្នាំ2015ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2022 ដោយអនុវត្តនៅក្នុងខេត្តគោលដៅចំនួន6គឺខេត្តកំពង់ស្ពឺ4ខ្សែខេត្តកណ្ដាល3ខ្សែខេត្តត្បូងឃ្មុំ2ខ្សែខេត្តព្រៃវែង1ខ្សែនិងនៅក្នុងខេត្តស្វាយរៀងចំនួន1ខ្សែនិងនៅខេត្តកំពង់ឆ្នាំងមានចំនួន6ខ្សែប្រវែងសរុប36គីឡូម៉ែត្រនិង516ម៉ែត្ររួមទាំងសំណង់រំដោះទឹកផងដែរគម្រោងជំហានទី2នេះនឹងត្រូវធ្វើការស្ថាបនាផ្លូវជនបទក្រាលកៅស៊ូពីរជាន់ប្រភេទ DBST ប្រវែងសរុប167គីឡូម៉ែត្រនិង465ម៉ែត្រដែលត្រូវបានចែកជាពីរកញ្ចប់ផ្សេងគ្នារួមមានកញ្ចប់ទី1អនុវត្តដោយក្រុមហ៊ុនសៀងហៃ Construction Group Co Ltd នឹងត្រូវធ្វើការសាងសង់ផ្លូវក្រាលកៅស៊ូពីរជាន់ប្រភេទ DBST ប្រវែងសរុប79គីឡូម៉ែត្រនិង137ម៉ែត្រនៅក្នុងខេត្តកំពង់ឆ្នាំងកំពង់ស្ពឺនិងខេត្តកណ្ដាលជាលទ្ធផលសម្រេចបានប្រមាណ 45.26%នៃគម្រោងដោយឡែកកញ្ចប់ទី2អនុវត្តដោយក្រុមហ៊ុនយុនណាន Construction and Investment Holding Group Co Ltd នឹងត្រូវធ្វើការសាងសង់ផ្លូវក្រាលកៅស៊ូពីរជាន់ប្រភេទ DBST ប្រវែងសរុប 40គីឡូម៉ែត្រនិង41ម៉ែត្រនៅក្នុងខេត្តត្បូងឃ្មុំព្រៃវែងនិងខេត្តស្វាយរៀងលទ្ធផលសម្រេចបាន 15.64% នៃគម្រោងទាំងមូលលោកបណ្ឌិតសភាចាររដ្ឋមន្ត្រីក៏បានផ្ដាំផ្ញើដល់មន្ត្រីបច្ចេកទេសប្រចាំការនៅការដ្ឋានត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមគំរូប្លង់ដែលបានគ្រោងទុកដើម្បីធានាបានទាំងគុណភាពនិងសោភ័ណភាព